ដៃចារៀបចំស្ថានភាពនេះយើងងាយស្រួលការអនុវត្តជំនុំការចាធ្វើការលាងដៃពាក់ស្រោមដៃស្អាតស្រោមដៃនេះគឺទូចចាអញ្ចឹងយើងធ្វើការបកអបងសំងចាស់ចេញចាយើងមើលបើសិនជាបងស្អិតជាប់នឹងស្បែករបស់អ្នកជំងឺនោះវាមានសភាពស្អិតបងត្រូវយកអីគេស្រោមប្រៃចាចាក់វាទៅផ្សើមចាថ្ងៃហ្នឹងខ្ញុំត្រូវលាងលងឲ្យបងចូលមួយខ្ញុំដាក់វាខ្នងចាបន្តមកយើងបកបងស្អិតទៅចាហើយបើកំប្រេះម្ដងមួយសន្ទាប់ចាបើនេះទេវាដកមកទាំងអស់ចេញមកបងមកចាបោះចោលទៅក្នុងធុងសម្រាប់ឬជាចានអត់តូចចាទុកតែដល់ស្រោមដៃចេញបោះចោលទៅក្នុងធុងសម្រាប់ចាធ្វើការលាងដៃសូមជំនួយការការពាក់ស្រោមដៃស្ទេរីសូមជំនួយការហែកកញ្ចប់ស្រោមដៃស្ទេរីចាចាអញ្ចឹងយើងពាក់ទៅដាក់ lain ណាក៏បានដែរតែកុំឲ្យគ្រាន់ថាប្រយ័ត្នអសរមដៃយើងឲ្យស្ទេរីទៅបានហើយចាមើលហើយណាអ្នកទាំងអស់គ្នាបងគាត់ពាក់ស្រោមដៃចាអានេះអាចទុកបានកុំឲ្យវាល្អកុំឲ្យវាធ្លាក់អីយើងឲ្យប៉ះបោះដៃមិនស្ទេរីសុំជំនួយថាយើងទៅឆប់ស្រោមដៃបោះចោលសូមជំនួយសូមបងអូនបើកញ្ចប់សម្ភារៈស្ទេរីលចាដល់កំអយរំលងសម្ភារៈនៅខាងក្នុងយើងប្រាប់គេឲ្យបើគាត់រំលងអត់អីទេពួកយើងបានប្រាប់គាត់ចាសូមបងអូនប្រើផ្កាអភិមេយ្យចាប់ប្រេសស្ទេរីលមួយផ្កាចាដាក់ទៅលើតំបន់ស្ទេរីលចាសូមអូនចាក់សូមចូលត្រង់ប្រៃចូលក្នុងកូនពេងទី1ធ្វើយ៉ាងណាកុំឲ្យប៉ះមាត់ពេងកុំឲ្យរំលងចាចាក់បេសាឌីនចូលក្នុងកូនពេងទី2ចាកុំឲ្យរំលងកុំឲ្យប៉ះមាត់ពេងការលាងសម្អាតរបួសចាវិញ្ញាណទីកុំប្រេសស្ទេរីលចាលាងរបួសដោយគ្រប់ក្នុងគូកាអសិទ្ធីទី1អូនគៀបកុំប្រេសស្ទេរីលជ្រុះនឹងសូមជុំបេត sorry ស្រងប្រៃ 0.9% គូនឹងល្មមទៅធ្វើការលាងសម្អាតរបួសចាចាប់ដើមលាងពីខាងក្នុងចេញមកក្រៅចាតមកទៀតប្រើកុំប្រេសស្ទេរីល4ទៅ6ដុំចាជ្រក់នឹងបេតាឌីន 10% ចាការកាន់កុំប្រេសស្រេចតែយើងឯងទៅជើងតាមជំនាញអ្នកវាទៅចាជាជ្រក់នឹងបេតាឌីនជូតឲ្យល្មមធ្វើការជូតទៅលើមុខរបួសទៅចាមកវិញត្រឡប់កុំប្រេសព្រោះនេះអ្នកទាំងអស់គ្នាចាចោលទៅបើវាធ្លាក់អីធ្លាក់អើយើងដឹងអាការងារយើងឲ្យហើយសិនចាទី2ចាជូតខាងរំលងខាងឆ្វេងណាឆ្វេងគេស្ដាប់មកបងអូនចាំថាខាងរំលងយើងចាខាងឆ្វេងចាទៅនឹងមកវិញត្រឡប់ទៅប្រេះចាខាងស្ដាំក៏បានដែរបើដាក់នឹងដាក់ខាងស្ដាំដាក់ខាងស្ដាំទៅចាទីក្រុងបន្ទាយខាងឆ្វេងជាទៅនឹងមកវិញត្រឡប់ទៅប្រេះដល់ទៀតសូមបងអូនចាំកុំប្រេះបន្ថែម
ធ្វើការដឹកសម្ងួតដល់ compress ស្ទេរីស្ងួតចាអញ្ចឹងយើងដឹកទៅលើមួយខ្លួនទៅចាមួយយើងក៏បានអាចត្រឡប់មកវិញយើងក៏បានទៀតធ្វើការជូតជុំវិញរបួសចាជុំវិញដល់ compress ស្ទេរីស្ងួតវិញគ្នាបងចាប់ដាក់ទៅលើរបួសហើយបវលវាចាជូតអីគូប៉ាប៉ាណៃនេះចឹងយើងអត់ប្រើដៃទេនៅពេលដែលយើងធ្វើការបងប្រមងចាមួយទៀតណាយើងដុំទី5និងទី6ធ្វើការជូតសម្ងួតចាបន្តមកបងអូនធ្វើការបងសម្ងស្ទេរីស្ងួតតែបងប្អូនដៃបងអូនគៀកមកហើយដៃបងអូននៅស្ទេរីបងអូនប្រើដៃលឿនជាងត្រឡប់បងទៀតទៅអាយយំវិញប៉ះនេះវិញប៉ះហើយចាអញ្ចឹងទី1បងអូនត្រូវតែដាក់ផ្ងាទី2ត្រូវកាប់ក៏បានផ្ងាក៏បានអូខេអាកដាលហ្នឹងអត់បញ្ហាចាទី3ត្រូវតែកាប់ចាលេខ3នេះត្រូវតែកាប់ចាបន្តមកយើងធ្វើការបិទបងស្ដិតចំនួន3ខ្សែចាសងខាង2ចានឹងកណ្ដាលមួយឬក៏កណ្ដាលមួយទៅចាំសងខាងក៏បានដែរស្រេចលឹកអូនគិតថាវាស្អាតមិនស្អាតទេចារួចហើយអូនប្រមូលសម្ភារៈចាអញ្ចឹងចានអារីកូនេះសម្រាប់ទៅអូនយកទៅចាក់ចោលចាទៅចាក់ដាក់ក្នុងទូសំរាមអូនកុំបោកមកចាដាក់ក្នុងឆ្នាំងចាចាក់ល្បាយក្លរីន 0.5% ណាចាត្រាំលិចចាអានេះយើងចោលហើយតែពួកយើងយើងលែងប្រើហើយទុកបោកគក់ចាអស់ហើយមែនទេចាជួយតែដោះស្រោមដៃនិយាយមើលអ្នកពួរហើយណាដោះស្រោមដៃបងអូនត្រូវតែឲ្យបន្តិចទៅចាបោះចូលទៅក្នុងធុងសំរាមរៀបចំស្ថានភាពអ្នកជំងឺឡើងវិញធ្វើការលាងដៃចប់